ពុកម៉ែបងប្អូនអរនេះបាទចូលបានមួយគ្រឿងក្នុងលឿង013ហើយលេង body Modellista ទេនេះមកមានក្រូមួយជុំនេះក្រូមកមួយជុំហ្មងនេះគេស្អាតហើយខាងក្នុងមកបង្ហាញខាងក្នុងពុកម៉ែបងប្អូនមកវីដេអូឥឡូវគេឲ្យធ្វើខ្លីៗហ៎ធ្វើខ្លីៗមានអ្នកមើលច្រើន បាទអញ្ចឹងបង្ហាញខ្លីៗមកបាទក្នុងលឿងក្នុងលឿងលះឡាននេះម៉ាស៊ីនត្រជាក់វិញមកអែមហ្មងម៉ាស៊ីនត្រជាក់បាទយើងមាន LED មានអីក៏ LED ដោះយកចាត់ចែងបាទនេះខាងមុខនេះខាងមុខលឿងបាទហើយឡាននេះអអូតូជា2គីឡូគីឡូ140,000គីឡូបាទគីឡូ140,000គីឡូផែនឡានស្អាតហ្មងឡាននេះបាទដូចឃើញខ្ញុំផុសនៅក្នុងរូបភាពអញ្ចឹងណាបាទយើងធ្វើវីដេអូខ្លីៗមានអ្នកមើលច្រើន បាទ TikTok ឥឡូវល្បីរឿងហ្នឹងណែពុកម៉ែបងប្អូនឃើញក្រោយអូ stop stop នេះលេងមកស្អាតលេងពីជប៉ុនមកកប់ហ្មងទាំងសងខាងបាទអូមានលុយទិញក៏ទិញអត់បានដែរ stop នេះណាបាទ modify មកហ្មងបាទលេងមកមួយជុំនេះក្នុងលឿងលះស្អាតមើលពុកម៉ែបងប្អូនឃើញសាច់កៅអីសាច់ឡាប៉ុងសាច់កាំញីសាច់អីមកថ្មីទាំងអស់បាតឡាននេះក៏ថ្មីដែរបាតឡានវិញខ្ចីញញហ្មងបាតឡានបាទមកទឹកថ្នាំអីអីមកស៊ីនមកទាំងអស់ណាឡាននេះទឹកថ្នាំស៊ីនមួយជុំណាបាទអត់មានបាញ់ឡើយណាទឹកថ្នាំស៊ីនមួយជុំបងប្អូនគេថ្មីអាឡាននេះបាទអែមហ្មង013ហ៎បាទហើយប្លុកម៉ាស៊ីនប្លុកអីធានាថ្មីជូនបាទបើខ្ញុំបានទៅបើកមកពីថតរូបភាពដែរទេបាទអញ្ចឹងចង់បានមួយគ្រឿងនេះពុកម៉ែបងប្អូនតាក់ទងមកធានាថាផែនឡានស្អាតជូនអរគុណច្រើនជម្រាបលាជួបគ្នានៅវីដេអូក្រោយទៀត។